โอเคแล้วกระปุกปักគ្នាមួយស្មើជាមួយនឹងម៉ាសាបាទអ្នកនេះអូខេដកថយសិនអាកាទេដោយសារតែយើងអស់ស្គីលប្រែកាយបាទអ្នកនេះចាំបន្តិចសិនសង្ងំចាំស្គីលទី1លុតជឿនគប់ដំបងមួយបាទអ្នកនេះដាច់ម៉ាសាមួយបាត់ហើយបាទអូខេឥឡូវយើងឃើញលុតជឿនហេឡូដាច់ហេឡូមួយបាទអ្នកនេះដាច់មួយទៀតបាទអូហូឃីលឹងហ្វ្រីហើយអ្នកនេះអូខេដកថយមកយ៉ាប្រែកាយមួយអីយ៉ាដកថយសិនអាកាទេ២ទល់មួយបាទដក Okay, so today, you know, is welcome to channel SP Mobile Gaming Bar. Today, you know, we're going to play Sun today, bar. Hero that you know, just bar. Okay, just Sun, hero, you know, play bar top one local bar, you know. Okay, and then you know, just build item, you know, bar, you know. Okay, just item, you know, just build top speed, you know, way near more, you know, just play guy, you know, Sun way near, just one, play guy, pong, cool, pong, cool, just beat up by, bar, just way. ញាប់ល្អបាទអ្នកនេះអូខេអញ្ចឹងមុននឹងចាប់ដើមអ្នកនេះកុំភ្លេចជួយចុច Subscribe និងរកគំរូមួយបុយផងដើម្បីជួយគ្រប់គ្រងឆានែលរបស់ខ្ញុំផងបាទតែខ្ញុំធ្វើវីដេអូ២ឬក៏៣ក្នុងមួយថ្ងៃបាទអ្នកនេះអូខេឥឡូវខ្ញុំចាប់ដើមលេងអ្នកនេះបាទអញ្ចឹងធីមរបស់យើងមានដូចជាស៊ុនឆាងអឺផ្លៃលេស្លីហើយនិងគូហ្វ្រាអូខេឥឡូវយើងស៊ុនទៅតែខ្ញុំដើរសូឡូខាងលើហូនអ្នកនេះ โอเคអញ្ចឹងខ្ញុំគឺជា user ស៊ុនមួយអ្នកនេះអញ្ចឹងដែរខ្ញុំបានសូលខាងលើមុនគឺ top number 1 local បាទអ្នកនេះអូខេឥឡូវយើងកំពុងឃើញឈូមួយបាទសង្ងំពូនក្នុងស្មាសិនអត់កើតទេឈូវៃឈឺណាស់អ្នកនេះអូខេឥឡូវយើងកំពុងតែឃ្លៀរកូនចៅសិនឈូឲ្យហិនចូលដែរបាទអ្នកនេះចូលមកគប់បន្តបងបាទរៀនចូលទេឥឡូវយើងស៊ីកូនចៅគេមួយសិនឈូខ្លាចទេបាទអូខេឥឡូវយើងមកហ្វាមសัตว์មួយសិនក្នុងនោះយើងហ្វាមសัตว์តិចសិនទៅដើម្បីបានរ
ដែលខ្ញុំបានសូមមុននឹងទីគឺអាកបတ်ពើ Q នោះអាយ៉ាសុនឈូចូលមួយមួយស្រូចង់អ្វីមួយស្មៃមិនសិនអូខេដល់ធ្វើយ៉ាឈូរត់ចូលត្រឹមចំនួនបាទអូខេយើងដៀល item មកពើ Q កណ្ដាលយើងខ្ញុំដៀល item អាកបတ်ពើ Q មុនដំបូងអញ្ចឹងកណ្ដាលខ្ញុំបានលេវែល4ឬក៏លេវែល5 6កណ្ដាលយើងបានកបတ်មួយនោះគឺវៃឈឺបាទនេះនេះគេទៅទៅលេវែលទៅនឹង4ឬក៏5ទៅវៃឈឺបាននោះត្រូវតែទិញបានកបတ်មួយនោះអូខេឥឡូវយើង clear សัตว์មួយសិនបាទចាំមិនឃើញមកឈូបាត់ឈូទៅណាបាទអត់ឃើញចូលមួយស្មើទេបាទតែយើងបាន level ឡើងដល់ level 4គឺដល់ level យើងប្រែកាយគឺវៃសាហាវបងបាទអ្នកនេះអូខេអញ្ចឹងវីដេអូរបស់ខ្ញុំពីច្រើនខ្ញុំលេងសុនអ្នកនេះព្រោះខ្ញុំគឺជា user ម្នាក់ដែលខ្ញុំចូលចិត្តលេងសុនក្នុង Mobile Legend បាទអញ្ចឹងថាទៅរបស់ខ្ញុំលេងមិនសូវល្អអ្នកនេះក៏មកប្រកាន់រលសាខ្ញុំក៏មិនចូលជាបកតែលេងបានដែរបាទអូខេអញ្ចឹងគឺយើងចាប់ដើមលេងអស់គ្នាទៅបាទអូខេឈូមកមួយទេគប់ដំបងមួយប្រែកាយលូតជិនឈូមួយសិនអាយ៉ាឈូដកថយរឿងមែនទេបាទយីអាលូតរត់លឿនមែនទេឈូអូខេឥឡូវឈូហ៊ានចូលទេបាទសឈាមពាក់កណ្ដាលបាទចាំមើលគប់ដំបងយីចង់ឈូវាថាគេចង់បញ្ឆោតយើងអូខេឥឡូវយើងដកថយសិនអត់ថាទេអូខេទៅ clear រងចាំមួយទេសិនចាំមើលណាមួយ skill យើងក៏អស់scale អត់ទៅ scale ទី1ទៅ scale ទី2បាទអរគុណអញ្ចឹងសុនគឺគេយ៉ាងប្រែកាយទៅគប់3ខាងហ្មងគប់ដំបងមួយលូតជិនលូតជិនមកដល់ឆ្ងាយពេកលូតទៅដល់ទេបើសារយើងខ្លាចចូលទៅចំតិកឈូហើយទៀតចូលក្នុងប្រដ្ឋវិញងាប់បណ្ដោយអូខេឥឡូវយើងអាចគប់ដំបងចោលមួយសិនឈូអាយ៉ាឈូសោះឈាមមកត្រកបាទអ្នកនេះឈូសោះឈាមមកត្រកទេបាទអរគុណចាញ់មកទេប្រែកាយមួយសិនអាយ៉ាមិនចេះមិនចេះយើងចាំបន្តិចមានឱកាសលូតជិនឈូក្នុងប្រដ្ឋអត់មានទេបាទបើសារយើងអស់កូនចៅបាទយើងមានកូនចៅមកយើងលូតជឿនបានអីយ៉ាមកសាដកធ្វើសិនក៏ទេមកសាមកសាយ៉ាដកចូលធ្វើសិនបងអស់ skill ផងបាទយីមកសាអូខេយើងសំចាំនៅក្នុងស្មៅទៅសិនអូខេមានជំនួយមកហើយមានជំនួយហើយលូតជឿនមកសាមួយគប់ដំបងមួយសិនបាទអូហូ first play បាទអ្នកនេះមានថា first skill បាទអូហូលោកមែនទេអូខេមានការសម្រាប់លើកទី1មុនគេបាទអ្នកនេះអូខេឥឡូវយើងមក farm បាទខាងគេបន្តិចសិនអញ្ចឹងយើងកំពុងតែចាប់ដើមមានវៃឈឺដើមដែរប្រែកាយមួយមីយ៉ាមីយ៉ាងបើសោះឈាមអ៊ឹមមីយ៉ាសោះឈាមបន្តណបាទនេះមិនតែគាត់តែមិនប្រែកាយរត់បើមិនប្រែកាយអំបងកាយរត់បាត់មីមីយ៉ាមីយ៉ាមានស្គីលមានស្គីលទី3របស់វាស្គីលអំបងកាយយើងតែអំបងកាយទៅរត់បាត់រូលីងឃើញបណ្ដោយប៉ះចោលមកស្ព្រីតវាដាក់ស្ទីគ័រទៀតចោលបណ្ដោយប្រែកាយរួចស្ទីគ័ររត់បាត់
មិនមានសោះឈាមបន្តិចបាទរណាបាត់មីសាមីយ៉ាមីបាទឈូហ៊ានចូលទេបាទឈូគណៈឃើញសុនវ័យក្តាមឈឺតិចតួចឈូហ៊ានចូលបាទអូខេគណៈពេលនេះសុនដំបងចាប់ផ្ដើមមានប្រសិទ្ធភាពបាទអូខេប្រែកាយមួយសិនលូតិនឈូធឹតឈូក្នុងធឹតមួយវ័យឈូក្នុងអូហូឈូធឹតមួយជើងប៉ាំងយ៉ាងជួនមកឈូទៅសើមកនេះនេះប៉ុន្តែមិញងឹបដោយសារតែម៉ាក់យើងមកហើយបាទគឺទឹកឯងមកជើងនឹងប៉ាំងដល់ទៅណាណៃមិញមកជើងវាឈឺដែរមកជើងឈូមិញចង់អស់ឈាមពេញដែរបាទអូខេឥឡូវយើងកំពុងតែដល់ទៅណាទេយើងដើរព្យាយាមបិទរត់ទៅខាងលើទេបាទព្រោះថាយើងលេង fighter អញ្ចឹងគឺយើងមាន fighter ដូចយើងដើរ solo ខាងលើបាទអ្នកនេះបិទរត់មកតែតែខ្ញុំវ័យថារត់ផ្ដាច់បានមួយបើខ្ញុំអាចទៅចុះទៅកណ្ដាលឬក៏ចុះទៅមើលជួយខាងគេដែរអូខេឥឡូវយើងផ្ដាច់ថារត់មួយសិនទៅបាទអូខេខណៈពេលនេះយើងកំពុងតែបុកថារត់ខាងលើបានដែរអីយ៉ាយេសមកតែឈូអស់មកតែអីគេអាចដល់គេហប់បុកមិញអូខេឥឡូវយើង clear បាក់ខាងគេមួយសិនបាទ clear សັດមួយគេសិនអូខេឥឡូវយើងមានការសម្លាប់មានខុសគ្នាមកទេបាទគឺមានការសម្លាប់អា3ទៅ7បាទតម្លែងបាន5នាទីអីឃើញសម្បងមកសាប្រែកាយមួយគប់មកសាដាក់ដំបងវិញមួយមកសាងប់អត់មិនសាសុំផ្ដាច់មកសាមួយដាច់អត់មកសាដាច់មួយមកបាទអូខេអត់ដបគៀអត់បាទអាចដបគៀអូអកាទេដកធរដកសសិនក្នុង3នេះមានតាំងវិឈូមីយ៉ាហើយនឹងអីគេនឹងហេឡូបាទនេះដកធរសិនគេកំពុងតែ clear ពីមុនវិញណាគប់ដំបងចោលមួយសិនបាទអូខេឥឡូវដកធរសិនអូហេឡូមិនសោះឈាមបន្តិចទេបាទនេះដកធរដកធរដកធរគប់ដំបងមួយលោតចិនហេឡូមួយបាទដាច់ហេឡូមួយបាទដាច់មេឡូមួយដកធរបាទអូខេយ៉ាមីយ៉ាមីយ៉ាដកធរសិនប្រែកាយមួយមីយ៉ាមីយ៉ាឈប់ឈាមបន្តិចយ៉ាដកធរសិនយ៉ាកាទៅឈូមកជួយទី1ដកធរអូហូមានការជួយប្រឆាំងអឺយ៉ាសោះឈាមមិនដកបាទអូខេទៅទៀតសិនបាទអ្នកនេះអូហូមកប្រៅមិញងឹបសម្រាប់បានហេឡូមួយបាទប៊ីអេស៊ីមកសាំមួយទៀតបាទនេះមិញតែគ្រាន់តែមានការរំខានពីឈូបាទប៉ុន្តែគណៈពេលហ្នឹងយើងកំពុងទៅត្រឡប់វិញបាទយើងមកផ្ទះសិនដើម្បីបញ្ចូលឈាមអូខេឥឡូវយើងទៅមើលអូហូមកសាត់ធ្វើស៊ីមកយើងមួយបានសម្រេចបាត់ហើយអូខេឥឡូវគណៈពេលនេះយើង clear សັດមួយសិនបាទឥឡូវយើងចាប់ដល់វ័យឈឺបន្តិចម្ដងបន្តិចម្ដងបាទអូខេឥឡូវទេយើងធ្លាប់បានខលៀងហ្វ្រីមិញមួយហើយឥឡូវការសម្រាប់បាន3ទល់នេះសម្រាប់បានបែកទៅ16ទេអីយ៉ាមកសាប្រែកាយមួយលុតជន់មកសាមួយសិនមិនយ៉ាក្រុមមកសាមីយ៉ាមីយ៉ាដាច់អត់មីយ៉ាយីបាញ់ញាប់ស្ញាញ់ណាក៏ប្រែកាយប្រែកាយផងគប់ទប់ស្កាល់ទី1ផងវាស្មើនឹង3ទល់1បាទមិញមីយ៉ាជាខំបាញ់ញាប់ស្ញាញ់ទៅណាមិនញាប់ជាមួយនឹងដំបង0បាទអូខេឥឡូវយើងបែបប្រសិទ្ធភាពដាប់ដាហើយអូហូលៃអីគេលេសលីធ្វើស៊ីម្ដងដល់ double kill មិញមិញបាទអូខេឥឡូវគណៈពេលនេះយើងមានការសម្លាប់8ទល់នឹង3បាទអូហូខាងយើងស៊ីប្រៀបលើគេច្រើនមែនទែនបាទអូខេយើងដើរចូលមកកណ្ដាលសិនបាត់ខាងគេអលីអូខេយើងធ្លាថរិតខាងលើមួយទៀតទៅអត់អីទេយើងផ្ដាច់ថរិតអស់2ហើយបាត់ខាងលើបាទអាយ៉ាអដោះអដោះហមមុខអាយ៉ាមីសមីយ៉ាមីយ៉ាមុខណាប់បាញ់ជួនច្រើនណាដកថយសិនដកថយសិនអត់បានទេមីយ៉ាផងហេឡូផងពងក្នុងស្មៅសងំមើលមានឱកាសអូខេយើងទៅវិញស៊ីសាត់មីសិនបានអាយ៉ាឃើញស្មៅមីសិមីយ៉ាដកថយដកថយកាទេមីយ៉ានឹងតែជិបស្តាន់របស់ហេឡូចាប់បដោយអូខេយើងមកកណ្ដាលសិនមកជួយធីមយើងកណ្ដាលបាទអូខេក្រោយពេលនេះយើងឃើញអដោះប្រែកាយមួយឈូដាច់អត់ឈូសុំស៊ីឈូមួយបាទអូហូអនស្តបអូបគីបាទអូខេកាក់កាក់ផ្លូវឈូបានសម្រាប់មិនមែនយ៉ាឃើញសម្បោអដោះអដោះសោះឈាមមកត្នោបាទរត់លឿនមែនទែនបាទអ្នកនេះអូខេឥឡូវដកថយមកលើបន្តិចសិនបាទអាយ៉ាណាថាសុនមានខ្លាំងសុនតាបណ្ដោយឲ្យលេងហ្គេមវាយដូចឈូមកបាទអ្នកនេះអូខេឥឡូវយើងកំពុងដាច់មិញវើតាវៃខាងលើមិញយើងដាច់ត្រិតខាងយើងអស់មួយបាទទៅទៅជួយធីមបាទអូខេគណៈនេះយើង clear ត្រិតមួយសិនតើបាទ clear កូនចៅគេសិនអាយ៉ាយើងធ្វើស៊ីបានដល់15បាទនេះអូហូលុយមែនទេសម្រាប់បានដល់15ងឹបបាត់ទឹងងឹបមួយទៀតបាទនេះគ្នាអាស៊ីតមួយបាទអូខេឥឡូវយើងដើរមើល clear ត្រិតដាច់ត្រិតមួយសិនទៅអាយ៉ាឈូអាចដល់រត់បុកឲ្យដកថយសិនដកថយសិនអត់កើតទេចូលក្នុងសាប់ប្រែកាយមកអត់ដល់យ៉ាដល់មួយស្មើអត់ដល់យ៉ាអត់ដល់ប្រាស្តាន់យ៉ាចាប់ស្តាន់បោះដល់បាត់ចូលត្រិតចឹងលឿនយ៉ាដកថយដល់សល់កើតទេមកសាមួយលូតពីក្រោយចាប់បដោយចាប់ស្តាន់បោះមកសាអស់កាក់អស់ skill ទៀតចាប់បដោយ2-1អស់ skill ទៀតចាប់បដោយឆាងអឺមកជឿអត់ទាន់បាទចូលមកអឺមិញរត់អត់ផត់បាទអ្នកគ្នាអស់ skill ទី3មិញអូខេឥឡូវយើងដើរមក clear ថាកូនចៅខាងក្រោមសិនដើម្បី clear land ក្រោមមួយសិនអត់មានបណ្ណាបិទ land ទេឥឡូវកំពុងតែបុកខ្លាំងខាងកណ្ដាលបងប្អូនគ្នាបាទអូខេយ៉ាដោះមិញ plus smith
អូខេឥឡូវឃើញសមរមកសាមវិញបន្តិចអាយ៉ា killing free bundler Leslie មួយបាត់ទៅហើយបាទអ្នកគ្នាគឺសម្រាប់មីយ៉ាបានចុងក្រោយជំនាញអូខេឥឡូវយើងខណៈពេលនេះយើងកំពុងទៅដល់ទៅកណ្ដាលដើម្បីជួយធីមមួយសិនបាទអូ killing spree bundler kufra មួយទៀតបានក៏សម្រាប់ទៅលើឃើញលោះបាទយ៉ាឈូឈូឈូរត់ចូលត្រាក់ចឹងលឿនបាទ ចាំមើលធីមសិនអូខេឥឡូវយើងឃ្លៀបាសខាងគេសុំបាសស៊ីមួយមកបាទសុំបាសបាទអត់អូខេស៊ីបាសបានមួយបាទស៊ីបាសប៊ឺឃ្យូបាយគេមួយបានអូខេឥឡូវខ្ញុំនេះយើងឃ្លៀលាំងខាងក្រៅមួយសិនវាសារខាងក្រៅខាងលើយើងឃ្លៀលាំងអស់នៅខាងក្រៅបាទអូខេមកប្រាំមិនមិញខាងយើងបុកខ្លាំងមែនទែនបាទអូខេឥឡូវមានការសម្លាប់តដល់3តួនឹងមកពេលបាទបង្គោលឃ្យូ13បង្គោលក្រហមបានតែ 7 ទៅបាទខាងយើងបានដល់តដល់3បាទចំណែកស៊ុនស៊ីបាន5នឹងគេដែរបាទអូខេយ៉ាអត់ដល់ហុកមួយទេបាទអត់ដល់ហុកមួយទេពុងស្មៅមួយសិនហេអត់ហ៊ានហុកមកដែរបាទ កំពុងហងស្មៅហោមកប្រែកាយវៃមួយស្មៅបានដល់តលិតតលវ៉ាប៉ណ្ណេះហើយហ៊ានវៃមួយស្មៅបានដល់ហើយអូខេចំណុចនេះខ្ញុំភ្លេចជួយចុច Okay, let's try to see what I'm talking about. That's okay. Okay, can I be next? Can you bump boats and drop clam within? Can me ya, me ya, lochin me ya, mua? Some lochin me ya, cook the bomb with like me ya, mua, but some right butter high bar, oh, he loved rot and loom, but I'm not penny. Can I be next? May boon tam for my hello bar. He loved rot, not toy and loom, but oh, hello, follow room. Okay. Yen the mercury massa, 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 cat massa, the fire bar, rotjo, red loom, and then bar. May was like my chose red then, first see massa, and with it. Okay, like hanging. ឥឡូវឡាត់ចាប់ដើមចាញ់ហើយអ្នកនេះឡាត់ដំបងបាទហូប៉ិតខាងយើងបុកឡងចង់ដាច់ថ្លិតអស់បាទអ្នកនេះចេះហេឡោះហេឡោះហេឡោះម្នាក់ឯងហេឡោះម្នាក់ឯងហេឡោះដាច់អស់ហេឡោះដាច់ហេឡោះមួយទៅបាទវាអត់ដាច់ទៅសោះឈាមជីវិតទី2ឈូទឹកឯងជើងស្នងអូមានការជួយវិធីបាទយកអត់ដោះអត់ដោះរូលីងអត់ដោះដាច់អត់ដោះចាប់ស្ថានអត់ដោះទៀតឃីលីងស្ព្រីម្ដងទៀតបាត់ទៅហើយលេសលីឃីលីងស្ព្រីពីរដងបាទ ត្រូវបានស៊ីមួយនឹងគេដែរបានឲ្យឈូទៅទៅណាមកជើងនឹងប៉ាវណាណីអូខេឥឡូវយើងដើរជាមួយឡតបាទដើរជាមួយឡតបុកប្រើទៅយកឈ្នះប្រើទៅបុកដល់ត្រិតចុងក្រោយមួយហើយអូខេបុកត្រិតដាច់ត្រិតមួយទៀតបាត់ហើយបាទអូខេឥឡូវយើងបុកដល់ត្រិតចុងក្រោយដល់ត្រិតធំម៉ាសាលើតឯងបាទម៉ាសាលុតជើងម៉ាសាមួយសិនស៊ីម៉ាសាដោយសារគូហ្វ្រាបាត់ទៅហើយបាទមិនសឹងដោយសារគូហ្វ្រាបាទអូខេឥឡូវក្នុងយើងកំពុងបុកដល់ត្រិតធំហើយអ
Channel របស់ខ្ញុំ. Okay, ជួបគ្នានៅវីដេអូក្រោយៗទៀតបាទ. អរគុណ.